ជំរាបសួរបងប្អូនវិស្វករទាំងអស់គ្នាសួស្តីបងប្អូននិស្សិតទាំងអស់ខ្ញុំបាទឥតបណ្ដាជាអតីតនិស្សិតអាហារូបករណ៍មកពីសាកលវិទ្យាល័យមហាសាលខានប្រទេសថៃបច្ចុប្បន្នខ្ញុំជាប្រធានផ្នែកបច្ចេកទេសនៅក្រុមហ៊ុនខ្សាសងក៏ដូចជាវិស្វករអាជីពដែលបានចុះបញ្ជីនៅគណៈវិស្វករនៃប្រទេសកម្ពុជាតើអ្នកទាំងអស់គ្នាកំពុងស្វែងរកវគ្គសិក្សាជំនាញបច្ចេកទេសគណនីក្រុមគុំដាច់មែនទេនៅចុងខែមិថុនានេះលីគីនឹងមានបើកវគ្គគណនីក្រុមគុំដាច់ដោយសិក្សាផ្ដោតសំខាន់ទៅលើមូលដ្ឋានគ្រឹះក្នុងការគណនីក្រុមគុំដាច់ក៏ដូចជាការប្រើប្រាស់ program ដើម្បី design គម្រោងជាក់ស្ដែងដែលពួកយើងធ្លាប់បានធ្វើនៅពេលកន្លងមកក្នុងការគណនីក្រុមគុំដាច់យើងត្រូវសិក្សាលម្អិតដោយផ្អែកទៅលើបាតុភូតនៃក្រុមគុំមួយមួយថាតើវាធ្វើការដោយរបៀបណាតើរូបមន្តក្នុងការគណនាត្រូវបានគេបង្កើតឡើងដោយរបៀបណាបន្ទាប់ពីអ្នកទាំងអស់គ្នាយល់ច្បាស់ពីទ្រឹស្ដីយើងនឹងអាចទៅប្រើប្រាស់ program បានដោយច្បាស់លាស់ក៏ដូចជាអាចគ្រប់គ្រង program ដែលអ្នកទាំងអស់គ្នាប្រើបានដោយអាចលើទ្រឹស្ដីបើមិនជាអ្នកទាំងអស់គ្នាមិនមានមូលដ្ឋានក្នុងការគណនាគ្រប់គ្រាន់ទេពេលនោះអ្នកទាំងអស់គ្នានឹងត្រូវ program ដែលអ្នកទាំងអស់គ្នាប្រើគ្រប់គ្រងអ្នកទាំងអស់គ្នាដូច្នេះនៅពេលដែលយើងច្បាស់លាស់ពីមូលដ្ឋានគ្រឹះក្នុងការគណនាយើងនឹងមានភាពជឿជាក់នៅក្នុងការប្រើប្រាស់ program ក៏ដូចជាផ្ដល់ឲ្យយើងនៅភាពច្បាស់លាស់ក្រោយពីការគណនារបស់យើងនៅលើគម្រោងនីមួយៗសូមអរគុណ